ទៀមទៀមណាំណាំញ៉ារោះសាប់ធីតាធីតាអើអ្វីជាធីតាសាប់ទុំសាយអើមួយម្នាក់សាប់រៃ3អើក្រែងពីណាក់មួយជីងជីងជីងពីម្នាក់វិតវិតអាក្រែងមួយទៀតរៃសាប់ហងណៃយក3ជើងមកក្រាំជាខ្លាំមកចាំពីអ្នកខ្លាំងណងអើតែពីអ្នកខ្លាំងណងចាំណាអណាអីប្រគុជុំអញទៀតចាំពីអ្នកណាអណាអញគេទីទីទីតែអពីអ្នកចូលចាំណាអញគេយមអូចាំចាំគណាប្រគុជាមួយអពុយនឹងទៅកូនណាតែតែត្រៀមត្រៀមក្ដីអារិញអូអញអញទៅណៃលឺសាត់កោអពុយអពុយអើយអើសាត់សាត់ជិញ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 អើម៉ែនេះមិនយ៉ាងម៉ែនេះអរិយាខ្លាខ្លាចង់មុនអាមួយម្នាក់អាខ្លាខាងនេះណាសាទដុកឌឺដុកឌឺអាបាអាខ្លាទីអាពីអាសាទទឹមសាយសាយណាអាខ្លាបាត់បើយឲ្យជិះឲ្យខ្លួនអរៃរៃអូអត់គេរៃអូក្រៅនេះមកនេះអាពីមុនមកនេះអាពីមុនក៏ដែរចាបាទពីម្នាក់តែខ្លាប់3 3អាតែមួយទៀតសាទទុនសាយអើអពុយអូអពុយស្មើស្មើគ្នា